ជំរាបសួរលោកលោកស្រីនិងកញ្ញាសូមស្វាគមន៍លោកអ្នកមកកាន់កម្មវិធីព័ត៌មានរបស់វិទ្យុបរិញ្ញាអន្តរជាតិ AFE នៅពេលនេះម៉ោង 7 យប់កម្មវិធីព័ត៌មានដោយ អឹមរចនា របាយការណ៍អង្គការឃ្លាំមើលសិទ្ធិមនុស្សអន្តរជាតិរកឃើញថាមានការធ្វើទុកបុកម្នេញខ្លាំងនៅកម្ពុជាក្នុងឆ្នាំ2006ជំនួបជាមួយលោកហ៊ុនសែននៅថ្ងៃស្អែកអ្នកកាសែតខ្លះត្រៀមសំណួរនឹងយោបល់ខ្លះទៀតគ្រាន់តែត្រៀមត្រចៀកដាក់លោកដឹងពធិត្រូវដោះលែងឲ្យនៅក្រៅឃុំតែថិតក្រោមការឃ្លាំមើលកីឡាករបាល់ទាត់ចិនវឌ្ឍនាការសម្រាប់ចិត្តទៅលេងឲ្យក្លឹបបាល់ទាត់ជប៉ុនប្រមុខការទូតអាមេរិកលោកជុនខារីជ
ក្រុមមើលសិទ្ធិមនុស្សអន្តរជាតិ Human Rights Watch កាលពីម្សិលមិញនេះបានចេញរបាយការណ៍ប្រចាំឆ្នាំ 2016 ស្ដីពីស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជា Human Rights Watch បានរិះគន់គណៈបកកណ្ដាលអំណាចថាបានបង្កើនការធ្វើទុកបុកម្នេញទៅលើសកម្មជនគណៈបកប្រឆាំងក្នុងគោលបំណងរារាំងគណៈបកនេះមិនឲ្យឈ្នះឆ្នោតក្នុងការបោះឆ្នោតឃុំសង្កាត់និងការបោះឆ្នោតជាតិដែលគ្រោងធ្វើនៅឆ្នាំ 2017និងឆ្នាំ 2018 ហើយក្នុងនោះក៏រួមមានទាំងករណី
ពីសិទ្ធិមនុស្សនៅក្នុងប្រទេសជាង90%នៅក្នុងនោះក៏រួមមានស្ថានភាពសិទ្ធិមនុស្សនៅកម្ពុជាផងដែរអង្គការអន្តរជាតិមួយនេះបានលើកឡើងថាឆ្នាំ2016គឺជាឆ្នាំដែលប្រទេសកម្ពុជានៅតែមានការរំលោភបំពានសិទ្ធិមនុស្សជាថ្មីម្ដងទៀតជាពិសេសការធ្វើទុកបុកម្នេញពីសំណាក់គណៈបកកាន់អំណាចហើយរយៈពេល3ទសវត្សរ៍នៅក្នុងរបបគ្រប់គ្រងរបស់លោកនាយករដ្ឋមន្ត្រីហ៊ុនសែនសិទ្ធិមនុស្សនៅកម្ពុជាជាប់ក្នុងកំណត់ត្រ
ដោយឈ្មោះជួបសម្លាប់ថាជាការខ្វះកិច្ចខិតខំប្រឹងប្រែងនៅក្នុងការដោះស្រាយករណីនេះបើទោះបីជាខ្មាំងកំភ្លើងម្នាក់នោះអះអាងថាជាការបាញ់សម្លាប់ដោយសារតែរឿងជំពាក់លុយមិនសងក៏ដោយក៏មនុស្សជាច្រើនជឿថាការសម្លាប់នេះគឺជាការរៀបចំទុកជាមុនករណីដែលត្រូវបានរិះគន់ផងដែរនោះគឺការប្រឆាំងមេដឹកនាំគណៈបក្សសង្គ្រោះជាតិលោកសំរងស៊ីនិងលោកកឹមសុខាតំណាងរាស្ត្រនិងសមាជិកគណៈបក្សប្រឆាំងមន្ត្រីសិទ្ធិមនុស្សសកម្មជ
ចំពោះអង្គភាពពុករលួយនៅតែជាបញ្ហាធំដែលរបាយការណ៍បានលើកឡើងផងដែរដោយបានចោទប្រកាន់ថាអង្គភាពប្រឆាំងអំពើពុករលួយដែលទួជាឧបករណ៍នយោបាយហើយមិនស្វែងរកចាប់ខ្លួនមន្ត្រីជាន់ខ្ពស់ដែលពុករលួយនោះទេឆ្លើយតបទៅនឹងរបាយការណ៍នេះលោកផៃស៊ីផានអ្នកនាំពាក្យរដ្ឋាភិបាលបានច្រានចោលទាំងស្រុងលោកថាជារបាយការណ៍ដែលបំភ្លឺនិងប្រឌិតពីការពិតនៅកម្ពុជាលោកផៃស៊ីផានបញ្ជាក់ថាមន្ត្រីឲ្យតែប្រព្រឹត្តខុសត្
ទូទាំងប្រទេសប្រមាណជាមួយពាន់នាក់អ្នកកាសែតខ្លះបានត្រៀមសំណួរនិងយោបល់ជាស្រេចដើម្បីនិយាយប្រាប់ប្រមុខរដ្ឋបាលកម្ពុជាប្រសិនជាមានឱកាសប៉ុន្តែអ្នកខ្លះទៀតគិតថាជំនួបនេះជារឿងធម្មតាហើយពួកគេក៏គ្មានចង់និយាយអ្វីប្រាប់លោកហ៊ុនសែនទៀតដែរព្រោះពួកគេសរសេរនិងនិយាយរាល់ថ្ងៃទៅហើយហេងឧត្តមលោកអត់ព័ត៌មាន លោកជាសុខាប្រធានគ្រប់គ្រងព័ត៌មានរបស់កាសែតខ្មែរថាបានប្រាប់ប្រជុំបារាំងអេអេហ្វីថាប្រសិនបើមានឱកាសនិយាយចំពោះមុខនាយករដ្ឋមន្ត្រីលោកនឹងលើកឡើងពីសារៈសំខាន់នៃសារព័ត៌មានដែលបានជួយបម្រើសង្គមហើយអ្នកកាសែតជឿចាស់រូបនេះចង់ប្រាប់លោកហ៊ុនសែនឲ្យពិនិត្យមើលមន្ត្រីអ្នកនាំពាក្យតាមក្រសួងនានាដែលបានតែងតាំងរួចហើយតែគ្មានពាក្យនាំហើយគ្មានកិច្ចសហប្រតិបត្តិការល្អជាមួយអ្នកកាសែតតាមលោកជាសុខាបើមានកិច
ជាផ្ទាល់ជាមួយលោកនាយករដ្ឋមន្ត្រីពីជីវិតឯកជនរបស់លោកហ៊ុនសែនតែម្ដងធ្វើជាអ្នកកសែត 8 ឆ្នាំមកហើយកញ្ញាយ៉ាងលីណាមិនចង់និយាយពីរឿងនយោបាយអ្វីទេប៉ុន្តែចង់ដឹងពីការលំបាកនានាដែលប្រមុខរដ្ឋាភិបាលរូបនេះជួបប្រទះហើយនឹងចង់ដឹងថាតើបន្ទាប់ពីការដំណើររយៈពេល 5 អាណត្តិមកនេះមានពេលណាមួយដែលលោកនាយករដ្ឋមន្ត្រីហ៊ុនសែនលំបាកខ្លាំងហើយនឹកឃើញចង់លាលែងពីដំណែងណារីទេចំណែក
លោកកៃកំសុងនាយកនិពន្ធកាសែតភ្នំពេញប៉ុស្តិ៍និយាយថាបាននៅក្នុងនាមស្ថាប័នរបស់លោកគឺលោកគ្មានអ្វីត្រូវនិយាយទេលោកគ្រាន់តែចង់ទៅចូលរួមស្ដាប់លោកនាយករដ្ឋមន្ត្រីតែប៉ុណ្ណោះប៉ុន្តែនៅក្នុងនាមលោកផ្ទាល់អ្នកកាសែតជើងចាស់រូបនេះចង់លើកឡើងពីសេរីភាពសារព័ត៌មានប្រាប់លោកហ៊ុនសែននិងចង់ប្រាប់ថាមានការរើសអើងអ្នកកាសែតនៅក្នុងកន្លែងផ្សេងៗហើយលោកចង់រដ្ឋាភិបាលធានាថាកុំឲ្យមានករណីសម្លា
ដែលគឺក្រាន់តែជាជំនួបទទួលទានអាហារធម្មតាហើយពួកគេក៏គ្មានចង់ប្រាប់ឬចង់និយាយអ្វីប្រាប់លោកនាយករដ្ឋមន្ត្រីដែរព្រោះថាកិច្ចការសរសេរនិងការផ្សាយរបស់ពួកគេបើលោកហ៊ុនសែនចង់ស្ដាប់ចង់មើលគឺលោកអាចមើលឃើញនិងស្ដាប់បានរៀងរាល់ថ្ងៃស្រាប់ទៅហើយរីឯអ្នកកាសែត ភាសាស៊ូននៃស្រាវតោបានសម្រេចឲ្យលោកដិនពុទ្ធីនៅក្រៅខុមបណ្ដាសន្នតែថិតក្រោមការខ្លោមើលការសម្រេចដូច្នេះធ្វើឡើងបន្ទាប់ពីតុលាការបានបើកសវនកម្មអសាធារណៈនៅព្រឹកថ្ងៃសប្ដាហ៍នេះក្នុងសំណុំរឿងសំណើក្រៅខុមលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងជាអនុប្រធានគណៈបកសង្គ្រោះជាតិប្រចាំក្រុងប៉ោយប៉ែតផងនោះត្រូវបានចាត់ប្រកាសថាបើកឡានបុកលោកឈៀនពិសិដ្ឋនៃរងប៉
ដែលបានធ្វើការបោះឆ្នោតជ្រើសតាំងប្រធានសភាជាតិនៅថ្ងៃទី 2 ខែមិថុនាឆ្នាំ 2021ក្រោយសភាស៊ើបសួននៃសាលាឧត្តមបានសម្រេចឲ្យលោកដិនពុទ្ធីនៅក្រៅខុមបណ្ដាអាសន្នមេធាវីរបស់លោកដិនពុទ្ធីកំពុងដាត់ដៃដឹកជើងបំពេញឯកសារច្បាប់នានាដើម្បីឲ្យលោកដិនពុទ្ធីឆាប់ចេញពីពន្ធនាគារ កិច្ចរហូតមកដល់ពេលនេះលោកដិនពុទ្ធីបានជាប់ពន្ធនាគាររយៈពេលពី 15 មកហើយជំហរមេធាវីនិងអ្នកពាក់ព័ន្ធនឹងបន្តជំរុញឲ្យតុលាការទម្លាក់ចោលរាល់បទចោទប្រកាន់លើលោកដិនពុទ្ធីទាំងស្រុងព្រោះថាថ្កោលទោសលោកដិនពុទ្ធីត្រូវបានដោះលែងឯនៅក្រៅឃុំកពិតមែនតែឋានៈក្រោមការត្រួតពិនិត្យដដែលពលគឺមន្ត្រីផ្លាស់ប្តូរទីលំនៅនិងត្រូវចូលទៅបំភ្លឺតាមដីកាការរបស់តុលាការជាដើម លោកអធនប្រធានសម្ព័ន្ធសហជីពប្រជាធិបតេយ្យកម្មករកណ្ដាលកម្ពុជាដែលបានខ្លងមើលដំណើរការជំនុំជម្រះសំណុំរឿងនេះបានអះអាងជំនួសតុលាការថាតំណែងជាតុលាការទទួលស្គាល់ភាពមិនប្រក្រតីលើសំណុំរឿងលោកដិនពុទ្ធីតាំងពីថ្នាក់ដំបូងមកហើយទើបសភាស៊ើបសួរនៃសាលាឧត្តមសម្រេចឲ្យលោកដិនពុទ្ធីនៅក្រៅឃុំបណ្ដាអាសន្នយ៉ាងដូចនេះ សមាជិកថាកន្លងមកទាំងក្រសួងមហាផ្ទៃនិងតុលាការខេត្តបន្ទាយមានជ័យសុទ្ធតែអះអាងពីភាពត្រឹមត្រូវនៃការចោទប្រកាន់មកលើលោកដិនពុទ្ធីប្រធានសមាគមពង្រឹងសេដ្ឋកិច្ចក្រៅប្រព័ន្ធនិងជាអនុប្រធានគណៈបកសង្គ្រោះជាតិប្រចាំក្រុងប៉ោយប៉ែតថាលោកដិនពុទ្ធីបានបើកឡានបុកលុកឈានពិសិដ្ឋនាយរងប៉នកោបាច្រកទ្វារអន្តរជាតិប៉ោយប៉ែតចំណែកតុលាការខេត្តបន្ទាយមានជ័យក៏បានឃុំខ្លួនលោកដិនពុទ្ធីនៅពន្ធនាគារនិងបើ
ដោយចោតលោកឈិនពិសិដ្ឋថាបានធ្វើពុតជាដួលសន្លប់នៅមុខរថយន្តដើម្បីចាប់លោកនិនពុទ្ធីអ្នកខេត្តបន្ទាយមានជ័យលោកអ្នកស្ដាប់នៅព្រឹកថ្ងៃសុក្រនេះអាជ្ញាធរខ្មែរនឹងថៃបានជួបគ្នាដោះស្រាយបញ្ហាសម្បត់សម្រាប់ពលរដ្ឋខ្មែរដែលត្រូវឆ្លងទៅលក់ដូរនៅផ្សាររងគ្លឿប្រទេសថៃជាលទ្ធផលពីគីខ្មែរសម្រេចស្នើទៅថៃឲ្យពលរដ្ឋនិងអាជីវករខ្មែរប្រើអ៊ីកាតដោយមិនចាំបាច់ទិញសម្បត់គោលជំរ
បង្កើតអង្គរចាន់វឌ្ឍនាការបានសម្រេចចិត្តទៅលេងឲ្យក្លឹបហ្វូជីដានៅលីកទី3ក្នុងប្រទេសជប៉ុននៅរសៀលថ្ងៃសុក្រនេះក្លឹបបង្កើតអង្គររបស់កម្ពុជានិងក្លឹបហ្វូជីដារបស់ជប៉ុនបានចុះហត្ថលេខាជាផ្លូវការហើយលើកិច្ចព្រមព្រៀងផ្ទេរកីឡាករឆ្នើមវ័យក្មេងរូបនេះទៅលេងនៅប្រទេសជប៉ុនសូមស្ដាប់វណ្ណសុគន្ធា
បន្ទាប់ពីការចោះអាត់លេខាផ្ទៃជាផ្លូវការនេះកីឡាករចាន់វឌ្ឍនាការបានខ្លាយជាកីឡាករបាល់ទាត់កម្ពុជាទី1ហើយដែលមានសមត្ថភាពអាចទៅលេងឲ្យក្លឹបនៅក្នុងប្រទេសជប៉ុនបានបន្ទាប់ពីជាក្លឹបនោះលេងក្នុងលីកទី3យ៉ាងណាក៏ដោយការផ្ទៃកីឡាករចាន់វឌ្ឍនាការនៅពេលនេះគឺធ្វើឡើងក្នុងក្របខ័ណ្ឌខ្ចីជើងរយៈពេល1ឆ្នាំប៉ុណ្ណោះរវាងក្លឹបបាល់ទាត់បង្កេតអង្គរនិងក្លឹបហ្វូជីអេដារហើយវាក៏ជាល
ក្រុមហ៊ុនជាតិកីឡាករបស់កម្ពុជាបានចូលរួមក្នុងការប្រកួតជើងឯកជាតិនៅក្នុងប្រទេសកម្ពុជាបើគុំជាថាការសម្រេចនេះគឺដោយសារតែលោកនិងក្លឹបពេញចិត្តយ៉ាងខ្លាំងលើសមត្ថភាពរបស់គេជាពិសេសគឺលោកប៊ុននិងបច្ចេកទេសបំពេញសំណាញ់ទីដ៏ល្អលោកបន្ថែមថាក្លឹបនឹងជួយបណ្ដុះបណ្ដាលកីឡាកររូបនេះឲ្យមានសមត្ថភាពកាន់តែល្អថែមទៀត ចំណែកលោកបៃមេការ៉ាអ្នកចាត់ការទូទៅរបស់ក្លឹបបង្កេតអង្គរដែលជាទ្រនំចាស់របស់កីឡាករចាន់វឌ្ឍនាការវិញលោកពិតជាលំបាកក្នុងការសម្រេចឲ្យវឌ្ឍនាការចាក់ចេញពីក្លឹបព្រោះថាគេគឺជាបេះដូងរបស់ក្លឹបបង្កេតអង្គរប៉ុន្តែទោះជាចង់ឬក៏មិនចង់លោកនៅតែបើកឱកាសឲ្យកីឡាករឆ្នាំរូបនេះទៅបន្តអាជីពនៅជប៉ុនព្រោះលោកសង្ឃឹមថាវឌ្ឍនាការនឹងជួយលើកស្ទួយវិស័យបាល់ទាត់កម្ពុជាឲ្យល្បីឈ្មោះនៅក្នុងតំ
ក្រុមជម្រើសជាតិកម្ពុជានិងទាំងក្លឹបបង្កេតអង្គរកាលាករដែលជាកូនប្រុសរបស់លោកអភិបាលខេត្តកំពតរូបនេះបានជួយក្លឹបបង្កេតអង្គរឲ្យលើកពានលីកកម្ពុជាក្នុងឆ្នាំ2016និងបានក្លាយជាម្ចាស់ស្បែកជើងមាសពីរដូវកាលជាប់គ្នាក្នុងឆ្នាំ2015និងឆ្នាំ2016ថែមទៀត មិនតែប៉ុណ្ណោះគេក៏ធ្លាប់ជាម្ចាស់ស្បែកជើងមាសក្នុងពានរង្វាន់ហ៊ុនសែនខាប់ឆ្នាំ2013ចាន់វឌ្ឍនាការចេញមកពីថ្នាក់យុវជនរបស់ក្លឹបប្រខ័នរាជស្វាយឌៀងនិងផ្ទេរទៅក្លឹបបង្កេតអង្គរនៅក្នុងឆ្នាំ2012កីឡាករឆ្នើមជំនាញខាងជើងឆ្វេងរូបនេះត្រូវបានកោះហៅឲ្យចូលលេងក្នុងក្រុមជម្រើសជាតិកម្ពុជាជុំថ្មនៅក្នុងឆ្នាំ2013ហើយបានសុទ្ធបញ្ចូលទីបានដល់ក្រុមក្នុងចំណោមមក28ប្រកួត កីឡាករចាន់វឌ្ឍនាការមិនត្រឹមតែមានឈ្មោះបោះសម្លេងក្នុងស្រុកប៉ុណ្ណោះទេប៉ុន្តែរូបគេក៏ត្រូវបានក្លឹបនៃប្រទេសជិតខាងមួយចំនួនចាប់អារម្មណ៍ផងដែរទោះជាយ៉ាងដូចម្តេចក្តីកីឡាករដែលពុះពេញដោយទេពកោសលរូបនេះបានសម្រេចចិត្តផ្លាស់ទៅលេងនៅជប៉ុនដោយគេចាត់ទុកថាជាជំហានដំបូងនៃការចេញទៅលេងនៅក្រៅប្រទេសវឌ្ឍនាការសង្ឃឹមថាការចេញទៅលេងនៅជប៉ុននេះនឹងជាការត្រួសត្រាយផ្លូវមួយសម្រាប់យុវជនក្រោយៗដែល
ប្រមុខការបរទេសអាមេរិកនៅថ្ងៃសុក្រនេះបានបញ្ជាក់ជាថ្មីអំពីសារៈសំខាន់នៃទំនាក់ទំនងវៀតណាមនិងអាមេរិកនៅក្នុងដំណើរទស្សនកិច្ចចុងក្រោយរបស់លោកនៅវៀតណាមក្នុងនាមជារដ្ឋមន្ត្រីការបរទេសអាមេរិកលោកជុនខេរីបានអះអាងថាអាមេរិកនឹងនៅតែបន្តពង្រឹងកិច្ចសហប្រតិបត្តិការជាមួយវៀតណាមយើងស្ដាប់ឈៀងបុប្ផា នៅក្នុងជំនួបជាមួយនឹងសមាភិកវៀតណាមនៅទីក្រុងហាណូយលោកប្រមុខការបរទេសអាមេរិកជុនខេរីបាននិយាយថាលោកសប្បាយចិត្តដែលបានត្រឡប់មកធ្វើទស្សនកិច្ចសាជាថ្មីនៅវៀតណាមវៀតណាមដែលបានក្លាយជាដៃគូជាមួយនឹងអាមេរិកនៅច្រើនវិស័យនេះគឺជាលើកទី4ហើយដែលលោកជុនខេរីធ្វើដំណើរទស្សនកិច្ចទៅរដ្ឋទៅប្រទេសកុម្មុយនីស្តវៀតណាមចាប់តាំងពីលោកចូលកាន់តំណែងជារដ្ឋមន្ត្រីការបរទេសអាមេរិក នៅវៀតណាមលោកជុនខេរីដែលទៅបញ្ចប់អនុម័តនៅថ្ងៃទី20មករាខាងមុខបានបញ្ជាក់អះអាងពីជំហររបស់អាមេរិកដែលនឹងនៅបន្តពង្រឹងទំនាក់ទំនងជាមួយនឹងវៀតណាមក្រៅតែពីការចុះហត្ថលេខាទៅលើកិច្ចព្រមព្រៀងដោះដូរសេរីប៉ាស៊ីហ្វិក TPP ការដោះដូរពាណិជ្ជកម្មរវាងប្រទេសទាំងពីរក៏បានកើនឡើងជាហូរហែរហូតធ្វើឲ្យអាមេរិកក្លាយជាទីផ្សារធំបំផុតរបស់ផលិតផលនាំចេញពីវៀតណាម ដំណាក់ទស្សនកិច្ចរបស់ប្រមុខការបរទេសអាមេរិកទៅវៀតណាមឆ្លុះបញ្ចាំងឲ្យឃើញពីជំហររបស់អាមេរិកដែលបានចាត់ទុកវៀតណាមគឺជាដៃគូសំខាន់នៅក្នុងគោលនយោបាយរបស់អាមេរិកអាស៊ីដើម្បីទប់ទល់ទៅនឹងឥទ្ធិពលរបស់ចិនដឹកក្នុងអាណត្តិរបស់ខ្លួនលោកអូបាម៉ាដែលបានចាត់ទុកវៀតណាមជាប្រទេសសំខាន់នៅក្នុងយុទ្ធសាស្ត្រជួយជើងរបស់អាមេរិកនៅអាស៊ីនោះបានប្រកាសលុបចោលទាំងស្រុងនូវបម្រាមលក់អាវុធឲ្យវៀតណាម ទីក្រុងហាណូយដែលកំពុងតែជាប់មានចំនួនដណ្ដើមដីកោះជាមួយនឹងចិនបានស្វែងរកការគាំទ្រទាំងផ្នែកយោធាហើយនិងការទូតដើម្បីតតាំងទៅនឹងចិនដែលបានបង្កើនការសាងសង់ហើយនិងពង្រឹងមូលដ្ឋានយោធានៅលើកោះសប៉ានិមិត្តរបស់ខ្លួននៅសមុទ្រចិនខាងត្បូងរដ្ឋបាលពេលនេះអាមេរិកនៅតែប្រកាន់ជំហរអព្យាក្រឹតនៅក្នុងចំនួនសមុទ្រចិនខាងត្បូងដោយគ្រាន់តែអំពាវនាវឲ្យគេគោរពសេរីភាពនៃការធ្វើនាវាចរនៅក្នុងដែនទឹកអន្តរជាតិតែប៉ុណ
ដែលលោកដូណាល់ត្រាំជួបកាន់តំណែងជាប្រធាននាយកដ្ឋានអាមេរិកនៅថ្ងៃទី 20 មករាឆ្នាំ 1996 អាមេរិកនឹងបញ្ជូនសញ្ញាយ៉ាងច្បាស់មួយទៅចិនដើម្បីឲ្យចិនឈប់សាងសង់នៅលើកោះដែលកំពុងជាប់មានចំនួននៅសមុទ្រចិនខាងត្បូងតើសញ្ញារបស់អាមេរិកនោះគឺអ្វី
លោកធីលសុនបានបកស្រាយលម្អិតទេនៅពេលដែលលោកត្រូវសួរដេញដោលដោយគណៈកម្មការប្រសិទ្ធភាពអាមេរិកាពីថ្ងៃពុធកន្លងទៅនៅមិនទាន់តែនៅឆ្ងាយពីអាមេរិកទេលោកអ្នកស្ដាប់រដ្ឋបាលអាមេរិកនិងគួយបាទើបបានរកឃើញកិច្ចព្រមព្រៀងលើសំណុំរឿងអន្តរប្រវេសន៍ខុសច្បាប់គឺលោកអូបាម៉ាបានប្រកាសលុបចោលសិទ្ធិពិសេសសម្រាប់ជនអន្តរប្រវេសន៍មកពីគួយបាមានន័យថាប្រជាប្រដ្ឋគួយបាដែលរត់ភៀសខ្លួនមកពីអាមេរិកមិនអាចទទ
ថ្ងៃសុកនេះគឺនៅម៉ោងដែលយើងកំពុងផ្សាយព័ត៌មាន រូបភាពវីដេអូស្តីពីជំនឿចិត្តបារាំងនៅក្នុងអវកាសត្រូវបានគេតាមដានយ៉ាងជាប់ស្អិតនៅក្នុងប្រទេសបារាំងអវកាសយានិកបារាំងលោកតូម៉ាពេស្គីដែលរស់នៅក្នុងស្ថានីយអវកាសតាំងតែពីខែវិច្ឆិកាឆ្នាំមុនគឺជាជំនឿចិត្តបារាំងទី4នៅក្នុងប្រវត្តិសាស្ត្រដែលត្រូវបានអនុញ្ញាតឲ្យចេញពីយានទៅក្នុងអវកាសនៅថ្ងៃសុក្រនេះអមដំណើរដោយអវកាសយានិកអាមេរិកកាំងលោកតូម៉ាពេស្គីត្រូវចេញទៅជួសជុលប្រព័ន្ធគ្រប់គ្រងរបស
ទៅដល់ទីក្រុងអូឡាំពិកនៅថ្ងៃទី 1 ខែមិថុនាឆ្នាំ 2020 គ្មានពេលសម្រាប់ទៅបាយឬក៏ទៅបន្ទប់ទឹកជនជាតិបារាំងហើយនឹងអាមេរិកទាំងពីររូបត្រូវធ្វើការនៅក្នុងអវកាសនៅក្នុងរយៈពេល 6 ម៉ោងដោយមិនជប់ដៃពួកគេត្រូវប្រុងប្រយ័ត្នហើយនឹងតាមដានខ្ពស់រាល់ឧបករណ៍ប្រើប្រាស់ហើយនឹងជាពិសេសស្រោមដៃដែលបើរហ័សធ្លាយហើយនោះនឹងអាចធ្វើឲ្យគេជួបគ្រោះថ្នាក់ធំនៅក្នុងអវកាស អវកាសយានិកមិនត្រឹមតែអស់កម្លាំងដោយសារតរយៈពេលធ្វើការច្រើនម៉ោងនៅក្នុងអវកាសតែប៉ុណ្ណោះទេក៏ប៉ុន្តែពួកគេក៏ត្រូវតែធន់ថប់ហើយនឹងហត់នឿយផងដែរដោយសារតែឧបករណ៍សម្លៀកបំពាក់ដែលរឹតតឹងខ្លាំងដោយសារតែសម្ពាធបរិយាកាសនៅក្នុងអវកាសសូមបញ្ជាក់ថាស្ថានីយ៍អវកាសអន្តរជាតិត្រូវវិលជុំវិញផែនដីរយៈពេល 90 នាទីការនេះធ្វើឲ្យអវកាសយានិកត្រូវធ្វើការរយៈពេល 45 នាទីនៅក្រោមពន្លឺថ្ងៃហើយនឹងសារ 45 នាទ
Kinal Alkudamong, Bombat Akara Vilmok, Ting Tong, Chunk Wood, Bolan, Chippy Sesam Rapsatrai, Krai Pel Chlong Tunli, Pakafe, Chipotinitan, Bombra Ahakmin, Chitbichin the Bunke Bong Akna Kampuchi, Ning Chitik and Night Bongkan with the Pip, Sahakrana Pip, Naiku Pinichikam Rabalukne, Pyramid, Chitip Nangibok Rai, Nuamoki, Sinwinju, Chikrum Fontemukut, Lar Bonghain Pip Cockney, Roving Cafe Kimi, Ning Cafe Tomachit. ដល់ជូនដំណ្លៃពិសេសពីរមណីយដ្ឋានឋានសុបកោបន្ទប់ស្នាក់នៅត្រឹមតែ 40 ដុល្លាររួមមានអាហារពេលព្រឹកសម្រាប់មនុស្សពីរនាក់និងអត្ថប្រយោជន៍ផ្សេងៗជាច្រើនទៀតព័ត៌មានបន្ថែមសូមតេតងមកកាន់លេខទូរស័ព្ទ 0863 360 386 6 សូម3 ប្រាំរយហាសប្រាំមួយសូម3សូម3 6 3 8 6 8សកលវិទ្យាល័យឯកទេសនៅកម្ពុជា CUS សិក្សាដើម្បីគុណភាពសិក្សាដើម្បីសមត្ថភាពវិជ្ជាជីវៈសិក្សានៅ CUS ព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃលោកនេស្តាជីទីមេត្រីនាទីព្រឹត្តិការណ៍អន្តរជាតិប្រចាំថ្ងៃរបស់វិទ្យុយើងនៅថ្ងៃនេះផ្ដោតសំខាន់លើអាមេរិកប្រកាសលុបច្បាប់ផ្ដល់សិទ្ធិជ្រកកោននយោបាយដល់គុយបាដោយមានអន្តរាគមន៍ពីអៀងសុកមិញជំរាបសួរសុកមិញចាចាជំរាបសួររចនា ចាសសុកមិញមួយសប្តាហ៍មុនបញ្ចប់អាណត្តិលោកប្រធាននៃតំណាងរដ្ឋបារ៉ាអូបាម៉ានឹងបានប្រកាសលុបចោលសិទ្ធិពិសេសដែលគេតែងតែប្រគល់ឲ្យអន្តរប្រវេសន៍រដ្ឋមកពីគុយបាតើសិទ្ធិពិសេសនេះជាអ្វីទៅចា ចារចនាប្រជាពលរដ្ឋគីបាបានទទួលសិទ្ធិពិសេសពីសហរដ្ឋអាមេរិករាប់ទូសវត្តមកហើយនេះគឺដោយសារតែប្រវត្តិពាក់ព័ន្ធរវាងគីបានិងអាមេរិកពលគឺចាប់តាំងពីឆ្នាំ1606ពេលដែលនៅក្នុងកំពង់ទំនៀមសង្គ្រាមត្រជាក់នៅឡើយសហរដ្ឋអាមេរិកបានបង្កើតច្បាប់អន្តរប្រវេសន៍មួយអនុគ្រោះលើសម្រួលដល់ប្រជាពលរដ្ឋគីបាភៀសខ្លួនឲ្យបានស្នាក់នៅក្នុងសហរដ្ឋអាមេរិកហើយនឹងមានលទ្ធភាពបានទទួលសិទ្ធិស្នាក់នៅជាអ
ចរន្តរត់ភៀសខ្លួនតាមទូកដរខេរខៈដែលជាមានសោកនាដកម្មដ៏ធំធេងស្លាប់ក៏ច្រើនបាត់ខ្លួនក៏ច្រើនហើយជ្រៀតពីនោះទៅទៀត
ប្រធានាធិបតីលោកហ៊ុនសែនបានប្រកាសថាលោកបានទទួលយកជនពលរដ្ឋរបស់ខ្លួនឯងវិញទេ ហើយប្រជុំមុខនឹងស្ថានភាពបែបនេះអាមេរិកក្នុងសម័យប្រធានាធិបតីលោកប៊ីលគិនតុនក៏បានកែសម្រួលច្បាប់អន្តរប្រវេសន៍ពិសេសសម្រាប់គីបាដរ៉ានោះនៅឆ្នាំ1996កែសប្រាំដែលមានចំណាក់ឈ្មោះថាច្បាប់ជើងសើមនិងជើងស្ងួនមានន័យថាប្រជាពលរដ្ឋគីបាណាដែលប៉ូលីសអាមេរិកចាប់បាននៅក្នុងផ្ទៃទឹកត្រូវតែបញ្ជូនត្រឡប់ទៅឲ្យគីបាវិញជាស្វ័យប្រវត្តិដោយគ្មានសួរនាំអីទាំងអស់ឯ ជនណាដែលបានឆ្លងចូលមកដល់ទឹកដីអាមេរិកដោយជន់លើដីហើយនឹងបានទទួលសិទ្ធិជ្រកកោននយោបាយព្រមទាំងអាចទទួលបានស្នាក់នៅឬក៏ហៅតាមភាសាអង់គ្លេសថា Green Card នោះដែលគឺជាការអនុគ្រោះដ៏ពិសេសមែនទែនបើប្រៀបធៀបទៅនឹងអន្តរប្រវេសន៍មកពីប្រទេសផ្សេងៗទៀតនៅក្នុងតំបន់អាមេរិកឡាទីនដូចគ្នាចា៎និយាយដល់ត្រឹមនេះខ្ញុំចង់ឲ្យសុកមិនជម្រាបជូនលោកវិសាបន្តិចថាតើសប្តាហ៍នេះអន្តរប្រវេសន៍មកពីគុយបាទៅកាន់អា
ក្នុងពិភពងងឹតស្លង់ធំនៅក្នុងអវកាសបានរួមគ្នាប្រើប្រាស់ប្រតិកម្មបីដើម្បីជាឈ្នន់សម្រាប់លួចចូលទឹកដីអាមេរិកតាមជើងគោកនៅក្នុងចុង ឆ្នាំ2014ក្រោយពីសហរដ្ឋអាមេរិកនិងគីបាបានប្រកាសកិច្ចព្រមព្រៀងជាប្រវត្តិសាស្ត្រភ្ជាប់ទំនាក់ទំនងនឹងគ្នាឡើងវិញចរន្តអន្តរប្រវេសន៍នោះនៅតែមិនធូរថយទៀតរចនាបើតាមវិជាស្ថានស្រាវជ្រាវអាមេរិកចំនួនអន្តរប្រវេសន៍រត់មកជាន់ទឹកដីអាមេរិកបានកើនឡើងទ្វេដងពីជាង2ម៉ឺននាក់នៅឆ្នាំ2014តដល់ជាង4ម៉ឺននាក់នៅឆ្នាំ2015នៅជិត5ម៉ឺននាក់នៅក្នុងនៅដប់ខែដំបូងនៃឆ្នាំ2016ពលរដ្ឋគីបាប
ពួកគេត្រូវបាត់បង់អភ័យឯកសិទ្ធអន្តរប្រវេសន៍ដែលគ្មានប្រទេសណាមួយនៅក្នុងលោកធ្លាប់បានទទួលដូចជាគីបាឡៃសំណើឯកសារអាមេរិកនេះចាប់ពីពេលនេះតទៅពលរដ្ឋគីបាណាដែលចង់ចូលទៅក្នុងអាមេរិកដោយខុសច្បាប់នឹងត្រូវចាប់បញ្ជូនមកវិញជាបន្ទាន់មិនថាតាមផ្លូវទឹកឬក៏តាមផ្លូវគោកឡើយយើងសរុបទៅក្នុងរយៈពេល ជាងលក្ខណៈសតវត្សមុននេះក្នុងចំណោមពលរដ្ឋសរុបចំនួន11លានអ្នកមានជាង2លានអ្នកហើយបានមានរយៈពេលខ្លួនចេញពីប្រទេសគីបាក្នុងនោះ80%បានមករស់នៅក្នុងសហរដ្ឋអាមេរិកឬនិយាយចំនៅរដ្ឋផ្លរីដាតែម្ដងចាសសង្ឃឹមសន្លប់មកនិយាយពីការលុបសិទ្ធិពិសេសដល់ប្រជាជនគុយបាចូលមកកាន់អាមេរិកវិញវិធានការនេះច្បាស់ណាស់ថានឹងធ្វើឲ្យក្រុងឡាហាវ៉ាន់សប្បាយចិត្តប៉ុន្តែសួរថាតើប្រធានាធិបតីអាមេរិកថ្មីនឹងគិតយ៉ាង
ក្រោយមកទៀតនៅពេលដែលគ្យូបានឹងអាមេរិកចាប់ផ្ដើមមើលមុខនឹងគ្នាឡើងវិញបានបន្តិចក្រុងឡាហាវ៉ាន់នៅតែបង្ហាញចេតនាចង់ឃើញវ៉ាស៊ីនតោនលុបចោលសិទ្ធិពិសេសនេះចេញដោយចាត់ទុកថាវាគឺជាការញុះញង់ឲ្យមានអន្តរប្រវេសន៍សេដ្ឋកិច្ច សម្រាប់ឡាហាវ៉ាន់សិទ្ធិពិសេសនេះមិនស័ក្តិសមនឹងត្រឹមត្រូវទេប្រសិនបើប្រទេសពីរគឺបាននៅសហរដ្ឋអាមេរិកបានភ្ជាប់ទំនាក់ទំនងស្ទើរជាធម្មតានឹងគ្នាទៅហើយវិញនោះដូច្នេះហើយអញ្ញាធិការគីបាពិតជាត្រូវតែរីករាយមែនក៏ប៉ុន្តែរចនាទន្ទឹមនឹងការរីករាយនេះបើតាមកិច្ចចរចាដោយស្ងាត់ស្ងាត់ដែលសម្រេចបានលទ្ធផលថ្ងៃនេះគីបាត្រូវសុខចិត្តទទួលយកពរដ្ឋដែលអញ្ញាធិការអាមេរិកចាប់បញ្ជូនទៅវិញមិនអាចប
លោកបានបង្ហោះសារមួយនៅក្នុងប្រព័ន្ធសង្គមទ្វីតការពីចុងខែវិច្ឆិកាថានឹងបិទបញ្ចប់ភាពត្រូវរើគ្នាជាមួយនឹងគួយបាប្រសិនបើប្រទេសកោះមួយនេះមិនព្រមប្រឹងប្រែងផ្នែកសិទ្ធិមនុស្សនៅបើកទូលាយផ្នែកទីផ្សារទេប៉ុន្តែបើជាសរុបទៅរចនាក្នុងនាមជាអ្នកជាតិនិយមជាអ្នកការពារតែផលប្រយោជន៍ជាតិនឹងមិនចូលចិត្តអន្តរប្រវេសន៍លោកត្រាំអាចយល់ថាកលល្អដែរប្រសិនបើអាមេរិកលុបសិទ្ធិពិសេសសម្រាប់ទទួលអន្តរប្រវេ
ខ្ញុំអឹមរចនានិងសក្ការីសូមអរគុណសូមគោរពលា